ខ្ញុំសូមជម្រាបលោកអ្នកបងប្អូនដែលមានការចាប់អារម្មណ៍នឹងពីព្រះបន្ទូលរបស់ព្រះហើយនៅផ្លូវរបស់ទ្រង់ថ្ងៃនេះខ្ញុំនឹងចែកចាយពីមេរៀនទី4ដែលមានចំណងជើងថាព្រះយេស៊ូវដឹងពីបញ្ហារបស់លោកអ្នកហើយនឹងសក្តានុភាពរបស់លោកអ្នកខគម្ពីរសំខាន់ក្នុងក្នុងមេរៀននេះគឺមានឃើញនៅសភៅទំនុកដង្កើងជំពូក139ខ4គឺថាព្រះទ្រង់ស្គាល់អ្វីទាំងអស់ព្រះយេស៊ូវជាព្រះដែលមានបញ្ចូលរស់នៅសពថ្ងៃហើយជាព្រះសង្គ្រោះមនុស្សលោកមិនមានបាបប៉ុន្តែព្រះអង្គជាព្រះដែលទ្រង់ញៀនយល់ទាំងអស់ដឹងទាំងអស់ទ្រង់ដឹងពីភាពលំបាកបញ្ហាដែលលោកអ្នកមាននិងសក្តានុភាពរបស់លោកអ្នកទ្រង់អាចយល់ពីចំណងចិត្តរបស់លោកអ្នកហើយអាចជួយលោកអ្នកឲ្យឆ្លងការមានបញ្ហានៅក្នុងជីវិតហើយនឹងអាចដឹកនាំយើងទៅកាន់ភាពវាសនាអនាគតរបស់យើងបានព្រះមិនដូចយើងទេពីព្រោះយើងមានកម្រិតគ្រប់បែបយ៉ាងយើងមិនអាចទាយឬមើលអ្វីនឹងកើតឡើងនៅថ្ងៃស្អែកឬក៏យល់ពីការលំបាកនៅក្នុងជីវិតឬដឹងថាត្រូវការតាក់ទងឬដោះស្រាយបញ្ហានៅក្នុងជីវិតបែបណាគឺថាយើងមិនអាចដឹងបានធ្វើបានទាំងអស់ចំណេះវិជ្ជារបស់យើងមានកម្រិតទៀតណាស់យើងមិនអាចស្គាល់ខ្លួនឯងហើយក៏មិនអាចស្គាល់យល់ពីមិត្តរបស់យើងគ្រួសាររបស់យើងពីព្រោះការនេះឯងដែលធ្វើឲ្យយើងជាមនុស្សគឺថាយើងកើតមកជាមនុស្សមានកម្រិតចំណេះទាបមិនដូចព្រះទេកម្រិតរបស់ចំណេះរបស់ព្រះគឺថាទៅធំទលំទលាយគ្មានពេលគ្មានអ្វីដែលអាចកំណត់បានហើយដូច្នេះហើយបានជាយើងមិនអាចពឹងទៅលើខ្លួនឯងទាំងស្រុងដើម្បីដោះស្រាយបញ្ហារបស់យើងឬក៏យើងមិនអាចដឹងពីអ្វីដែលយើងត្រូវធ្វើដើម្បីជួយដឹកនាំជីវិតរបស់យើងឲ្យទៅបានទៅដូចវាសនាដែលព្រះរៀបចំមកយើងអាចស្មានយើងអាចគិតថាអ្វីដែលយើងចង់ធ្វើបានប៉ុន្តែយើងមានកម្រិតទាបណាស់ក្នុងការដែលធ្វើអ្វីដែលយើងចង់ធ្វើបានគឺថាបើយើងពឹងទៅលើហៅឲ្យយើងដឹងពីអនាគតនោះជាកំហុសធ្ងន់ណាស់ពីព្រោះពាក្យសុភាសិតខ្មែរយើងបានចេញមកយ៉ាងច្បាស់ថាភូតនៅនឹងហៅចោលនៅនឹងជាងដូច្នេះសូម្បីតែហៅរាក៏មិនអាចគឺថាទស្សទាយឲ្យយើងដឹងថានៅថ្ងៃអនាគតនឹងមានការណាកើតឡើងឬក៏តើអនាគតរបស់យើងនឹងមានអ្វីខ្លះហើយយើងអាចទៅធ្វើអ្វីខ្លះគឺថាយើងមិនអាចទាយបានទេដូច្នេះការពឹងទៅលើខ្លួនឯងឬពឹងទៅលើហោរានោះគឺជាការមួយមិនល្អហើយការពឹងទៅលើខ្លួនឯងជាចំណុចល្អមួយប៉ុន្តែក៏មានកម្រិតដែរគឺថាជាសំខាន់បំផុតដែលយើងត្រូវធ្វើគឺពឹងទៅលើព្រះដែលអាចស្គាល់ពីចិត្តយើងពីចំណងរបស់យើងព្រះអង្គស្គាល់ទាំងចង្វាក់បេះដូងនិងជីពចររបស់យើងព្រះអង្គស្គាល់បញ្ហាយើងហើយសក្តានុភាពរបស់យើងផងដែរព្រះអង្គស្គាល់យើងទាំងអស់ដូចនេះគម្ពីរសភៅជំនុំដង្កើងជំពូក139ខ4នឹងបានបញ្ជាក់ថាព្រះទ្រង់ស្គាល់ទាំងអស់គ្មានអ្វីដែលយើងអាចលាក់ពីព្រះអង្គបានទេគឺថាព្រះអង្គស្គាល់អ្វីដែលកើតនៅក្នុងជីវិតយើងបើលោកអ្នកបងប្អូនគិតថាខ្ញុំខុស
trong nông xua bom ôn ở bên chợ prap nhung vinh ta lúc nãy bom ôn đang anh cột bom ôn dạng mệt thế ta đã anh cột bom ôn lọ được rõ ta bom ôn ai đăng thế ta bom ôn aiដោះស្រាយពីបញ្ហាដែលប្រឈមនៅក្នុងជីវិតយើងសត្រូវនៅក្នុងជីវិតយើងបែបហ្នឹងមិនខ្លះតើបងប្អូនអាចធ្វើឲ្យចំណងរបស់យើងបានសម្រេចដូចចិត្តយើងបានទេនៅពេលណាគឺថាបើយើងសួរពីសំណួរបែបនេះណាពិបាកនឹងឆ្លើយឲ្យបានច្បាស់លាស់យើងប្រហែលគ្រាន់តែថាស្មានអ្នកណាក៏ចេះស្មានដែរអ្នកខ្លះស្មានទៅត្រូវអ្នកខ្លះស្មានទៅខុសប៉ុន្តែអត់មានបញ្ជាក់ថាអ្វីដែលយើងចង់ដឹងឬពីអនាគតរបស់យើងពិតប្រាកដគឺថាយើងមិនអាចស្មានត្រូវបានទេតើលោកអ្នកបងប្អូនអាចប្រាប់ខ្ញុំថាមានអ្វីកើតឡើងនៅថ្ងៃស្អែកឬក៏ពី3ម៉ោងខាងមុខនេះមិនចាំបាច់ទៅដល់ពី3ខែមុននៅថ្ងៃមុខឬពី3ឆ្នាំនៅថ្ងៃមុខទេគឺថាសូម្បីតែពី3ម៉ោងក្រោយពី3ម៉ោងទៅមុខនេះឬពី3ថ្ងៃទៅមុខនេះក៏យើងមិនដឹងមិនអាចសន្និដ្ឋានមិនអាចទាយថានឹងអ្វីនឹងកើតឡើងដល់ក្នុងជីវិតរបស់យើងដែរលោកអ្នកបងប្អូនអាចមានគម្រោងការនៅក្នុងជីវិតនឹងច្បាស់លាស់ដើម្បីឲ្យជីវិតរបស់លោកអ្នកបងប្អូនបានមានដំណើរស្រួលមានដំណើរល្អប៉ុន្តែលោកអ្នកបងប្អូនមិនអាចដឹងពីព្រឹត្តិការណ៍នៅអនាគតបានទេគឺថាមានអ្នកណាមួយអាចទស្សន៍ទាយពីព្រឹត្តិការណ៍អនាគតបានគឺខ្ញុំនិយាយចឹងសុភាសិតខ្មែរយើងល្អណាស់ភូតនៅនឹងហោចោលនៅនឹងជាងយើងទៅរកហោរាក៏គឺទស្សន៍ទាយគេចេះតែទស្សន៍ទាយបានណាប៉ុន្តែភាគច្រើនគឺកុហកសំទាំងអស់គឺកុហកគឺព្រោះហោរាជាមនុស្សមិនអាចទស្សន៍ទាយបានឬពួកអ្នកបងប្អូនក៏មិនអាចទស្សន៍ទាយបាននៅថ្ងៃនេះបានដែរប៉ុន្តែព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងយ៉ាងច្បាស់ថាព្រះស្គាល់អ្វីទាំងអស់ព្រះជ្រាបទ្រង់ញៀនអ្វីទាំងអស់តើលោកអ្នកបងប្អូនដឹងថាចំនួនផ្កាយព្រះអាទិត្យនៅពិភពលោកទាំងមូលនេះមានប៉ុណ្ណាមានប្រមាណចំនួនផ្កាយចំនួនព្រះអាទិត្យมันអាចរាប់បានទេបើសិនជាយើងខំប្រឹងប្រែងរាល់តែយប់នៅពេលដែលមេឃភ្លឺយ៉ាងណាដែលអាចឃើញផ្កាយរាប់ពាន់លានយ៉ាងណាក៏ដោយក៏យើងមិនអាចរាប់ចំនួនផ្កាយឬចំនួនព្រះអាទិត្យឬផែនដីបានទេគឺថាយើងមិនអាចរាប់បានទេប៉ុន្តែនៅក្នុងគម្ពីរបានបញ្ជាក់ថាព្រះអាចរាប់ទាំងអស់ពីព្រះអង្គជាអ្នកបង្កើតផ្កាយនិងអ្វីនៅលើពិភពលោកនេះនៅក្នុងពិភពលោកនេះគឺថាព្រះអង្គជាអ្នកបង្កើតហើយអ្វីដែលព្រះអង្គជាអ្នកបង្កើតគឺថាព្រះអង្គស្គាល់គេទាំងអស់សូម្បីតែផ្កាយនៅលើមេឃទាំងប្រមាណព្រះអង្គស្គាល់ទាំងអស់ហើយព្រះអង្គឲ្យឈ្មោះដល់គេទៀតនេះទៅតាមព្រះគម្ពីរនៅសុភៅទំនុកបង្កើងចំពោះ147ខ4តែព្រះអង្គឲ្យឈ្មោះផ្កាយមួយគឺថាព្រះអង្គឲ្យឈ្មោះគេដូច្នេះព្រះអង្គបានអ្វីដែលព្រះអង្គបានបង្កើតព្រះអង្គបានស្គាល់គេទាំងអស់មានអ្វីដែលព្រះអង្គមិនស្គាល់នោះឡើយគឺថាព្រះអង្គជាព្រះដែលមានទ្រង់ញៀនជាព្រះដែលទ្រង់ញៀនដែលស្គាល់អ្វីទាំងអស់ឃើញអ្វីទាំងអស់ដឹងអ្វីទាំងអស់ណានេះជាការសំខាន់ណាស់ដែលយើងត្រូវគិតពិចារណាថាព្រះជាព្រះបែបណាខ្ញុំគិតថាលោកអ្នកបងប្អូនមិនទាំងដឹងចំនួនសក់ទៅលើក្បាលរបស់បងប្អូនផងទោះបីមានបងប្អូនខ្លះមានសក់ច្រើនជាងអ្នកដទៃក៏យើងអត់ដឹងថាចំនួនសក់មានប៉ុណ្ណាប៉ុន្តែអ្នកវិទ្យាសាស្ត្រដែលសិក្សាពីរឿងសក់ពីសក់ដែលដុំគឺថាគេគិតថាជាទូទៅនៅក្បាលទូទៅគឺថាមានចំនួនសក់មានចំនួន100,000
ណាដូច្នេះអ្នកវិទ្យាសាស្ត្រអាចសិក្សាស្រាវជ្រាវរាប់ចំនួនសក់នៅលើក្បាលទូទៅប៉ុន្តែចំនួនពិតប្រាកដរបស់ចំនួនពិតប្រាកដរបស់សក់នៅលើក្បាលយើងម្នាក់គឺថាមានតែព្រះទេដែលទ្រង់ដឹងតែមានចំនួនសក់នៅម្នាក់នៅលើក្បាលម្នាក់មានចំនួនសក់ប៉ុណ្ណាមានចំនួនប៉ុណ្ណាសូមអានពីលូកាខ12ចំពុក12ខ7ព្រះយេស៊ូវទ្រង់ឃើញទ្រង់យល់ទ្រង់ស្គាល់អ្វីនៅក្នុងចិត្តយើងនៅក្នុងគំនិតយើងមុននឹងយើងនិយាយទៅកាន់មិត្តភក្តិដ៏សំខាន់ដ៏ពិសេសបំផុតនៅក្នុងជីវិតយើងឬមុនពេលដែលយើងនិយាយទៅកាន់ព្រះអង្គទៀតព្រះអង្គស្គាល់ព្រះអង្គយល់ពីគំនិតយើងព្រះអង្គយល់ពីចំណងរបស់យើងគឺថាមិនចាំបាច់ឲ្យយើងទៅនិយាយទេគឺថាព្រះអង្គអាចមើលឃើញអ្វីនៅក្នុងគំនិតរបស់យើងអ្វីនៅក្នុងចិត្តរបស់យើងទ្រង់មិនចាំបាច់ទៅស្ដាប់យើងដើម្បីឲ្យទ្រង់ជ្រាបថាយើងមានបញ្ហាអីទេគឺថាព្រះអង្គមិនបាច់ចាប់ស្ដាប់មិនបាច់ចាំនិយាយសួរយើងគឺថាព្រះអង្គជ្រាបអ្វីដែលធ្វើឲ្យយើងមានកង្វល់គឺថាព្រះអង្គជ្រាបទាំងអស់ដូច្នេះបានន័យថាគ្មានអ្នកណាមួយអាចលាក់អ្វីពីព្រះអង្គបានយើងក៏មិនអាចលាក់ពីការសម្ងាត់នៅក្នុងចិត្តយើងបានដែរថាអ្វីដែលយើងទុកជាការសម្ងាត់នៅក្នុងចិត្តយើងលាក់ពីអ្នកដទៃពីបងប្អូនពីមិត្តភក្តិនោះគឺថាគេអត់ដឹងទេប៉ុន្តែការសម្ងាត់របស់យើងនៅក្នុងចិត្តយើងគឺថាព្រះអង្គឃើញព្រះអង្គជ្រាបទាំងអស់ព្រះអង្គយល់ស្ថានភាពមួយនៅក្នុងជីវិតយើងតើយើងទៅណាស្នាក់នៅណាពេលដែលយើងងើបឡើងពេលដែលយើងអង្គុយចុះណាបើយើងមានការធ្លាក់នៅក្នុងអន្លង់នៃការទុកព្រួយឬក៏ការចុកចាប់នៅក្នុងជីវិតព្រះអង្គជ្រាបទាំងអស់សូមអានគម្ពីរទំនុកដង្កើងជំពូក139ខ1ដល់ខ12គឺថានេះជាជំពូកហើយនឹងខសំខាន់សម្រាប់បញ្ជាក់ថាព្រះជាព្រះទ្រង់ញាណព្រះដឹងអ្វីទាំងអស់គ្មានអីលាក់ពីប្រភពរបស់ព្រះអង្គបានទេនៅពេលដែលព្រះមានបន្ទូលថាទ្រង់មានគម្រោងការល្អសម្រាប់អ្នកគឺគម្រោងការសម្រាប់ឲ្យយើងមានជីវិតរស់នៅរុងរឿងមិនមែនជាគម្រោងការធ្វើឲ្យមានការសន្តិរាយវិនាសដើម្បីឲ្យយើងមានសេចក្តីសង្ឃឹមនិងមានអនាគតល្អគឺថាព្រះអង្គមានព្រះបន្ទូលបែបនេះគឺថាព្រះអង្គគឺថាដឹងអ្វីដែលព្រះអង្គមានបន្ទូលព្រះអង្គមិនមែនចេះតែថាឲ្យតែរួចពីមាត់ថាព្រះអង្គជាព្រះដែលទ្រង់មានគឺថាដូច្នេះព្រះអង្គជាព្រះទ្រង់មានដែលព្រះអង្គក៏ស្គាល់គឺថាច្បាស់នឹងអ្វីដែលព្រះអង្គមានព្រះបន្ទូលអ្វីព្រះអង្គគឺថាហើយព្រះអង្គអាចដឹកនាំជីវិតរបស់លោកអ្នកដើម្បីឲ្យមានដំណើរល្អរួចក៏ជួយដឹកនាំបងប្អូនទៅកាន់ភពវាសនាល្អអនាគតដែលព្រះអង្គបានរៀបចំឲ្យដែរដូច្នេះយើងគឺថាត្រូវការស្គាល់ព្រះគឺថាពីព្រោះព្រះជាព្រះដែលជាព្រះដែលអាចជួយជីវិតរបស់យើងបានជាចម្លើយនៅក្នុងបញ្ហាក្នុងជីវិតរបស់យើងហើយជាអ្នកដែលដឹកនាំយើងឲ្យមានវាសនាល្អបើទោះយើងគិតថាវាសនាយើងទៅមួយយ៉ាងបែបយ៉ាងណាក៏ដោយនេះជាជំនឿខុសរបស់យើងហើយបើហោរាប្រាប់ទៅបងប្អូនថាជីវិតរបស់បងប្អូនមិនទៅណាមិនរួចនេះជាការកុហកមែនទែនគឺថាព្រះអង្គជាព្រះដែលមានប្រជញ្ញរស់នៅសពថ្ងៃជាព្រះដែលមានអំណាចចេស្តាជាព្រះដែលទ្រង់ញាណអ្វីដែលបងប្អូនធ្វើនៅក្នុងជីវិតព្រះអង្គជ្រាបទាំងអស់យើងមិនអាចលាក់បាំងបានទេប៉ុន្តែដើម្បីឲ្យបងប្អូនបានទទួលពពកពីព្រះក្នុងការដើរតាមទ្រង់គឺថាឲ្យបានមានជ័យជំនះ
ក្នុងការកសាងវិស្តាអនាគតរបស់ខ្លួនគឺថាសំខាន់ណាស់ដែលយើងដែលលោកអ្នកបងប្អូនត្រូវស្វែងរកនគរព្រះមុនបង្អស់ហើយទុកឲ្យព្រះអង្គបង្ហាញចេញឲ្យបងប្អូនពីឋានសួគ៌មកគឺថាតើព្រះមានគម្រោងបែបណានៅក្នុងអនាគតរបស់បងប្អូនហ្នឹងគឺថាទុកឲ្យព្រះអង្គបង្ហាញហើយសូមទុកចិត្តព្រះអង្គឲ្យព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនក្នុងនាមរបស់បងប្អូនកាលណាយើងទុកចិត្តព្រះអង្គបានន័យថាទុកចិត្តព្រះអង្គបានន័យថាឲ្យយើងឲ្យព្រះអង្គធ្វើការនោះមិនមែនយើងធ្វើការទេពីព្រោះយើងអត់មានសមត្ថភាពធ្វើការអស្ចារ្យនៅក្នុងជីវិតទេមានតែព្រះជាព្រះដែលមានជំនួសសពថ្ងៃជាព្រះដែលជួយសង្គ្រោះមនុស្សមានបាបហើយជាព្រះទ្រង់ញាណសំខាន់ណាស់ដែលយើងត្រូវយល់ពីព្រះបែបណាហើយស្គាល់ពីព្រះបន្ទូលព្រះអង្គឲ្យបានច្បាស់លាស់គឺថាបងប្អូនប្រហែលជាតវ៉ានិយាយថាអូព្រះអង្គមិនអាចជួយបងប្អូនទេទោះបីព្រះអង្គទ្រង់ញាណដឹងពីបញ្ហាលំបាកនៅក្នុងជីវិតបែបណាក៏ដោយគឺថាបងប្អូនគិតថាព្រះអង្គអាចជួយបងប្អូនបានប៉ុន្តែខ្ញុំជឿខ្ញុំសូមអះអាងថាបងប្អូនមានគំនិតខុសពីព្រោះបងប្អូនអត់ទាន់ស្គាល់ព្រះច្បាស់លាស់ខ្ញុំនឹងបង្ហាញពីបងប្អូនឲ្យស្គាល់ច្រើនទៀតពីព្រះដែលមានប្រជញ្ញរស់នៅពីព្រះដែលមានអំណាចចេស្តាជាព្រះដែលមានសមត្ថភាពក្នុងការជួយបងប្អូនហើយខ្ញុំនឹងពីថ្ងៃនេះទៅខ្ញុំនឹងនិយាយច្រើនទៀតពីកិច្ចការដែលព្រះអង្គជាព្រះដែលជាអ្នកធ្វើអភូតហេតុអស្ចារ្យអាចធ្វើអភូតហេតុអស្ចារ្យជាព្រះដែលអាចបង្កើតផ្លូវសម្រាប់បងប្អូននៅពេលដែលបងប្អូនអស់ផ្លូវដែរណាព្រះអង្គជាព្រះដែលអាចធ្វើការអភូតហេតុអស្ចារ្យហើយជាព្រះដែលអាចបង្កើតផ្លូវឲ្យបងប្អូននៅពេលដែលបងប្អូនអស់ផ្លូវដែរសំខាន់ណាស់បងប្អូនហើយបងប្អូនអ្នកបងប្អូនមានជំនឿទៅលើព្រះបែបនេះវាសនាបងប្អូនវាសនាអនាគតរបស់បងប្អូនគឺថានឹងមិនដូចដែលបងប្អូនគិតស្មានបាននឹងមានការអស្ចារ្យពីព្រោះព្រះអង្គថាម៉េចខ្ញុំសូមរលឹកឡើងវិញគឺថាព្រះអង្គមានគម្រោងការសម្រាប់ជីវិតយើងមួយម្នាក់ប៉ុន្តែយើងម្នាក់ត្រូវតែស្វែងរកព្រះអង្គមុនបង្អស់ត្រូវតែស្វែងរកព្រះអង្គមុនអ្វីទាំងអស់អ្វីបន្ទាប់បន្សំទេប៉ុន្តែការស្វែងរកព្រះអស់ពីចិត្តនឹងសំខាន់ណាស់ដូច្នេះខ្ញុំសូមឲ្យលោកអ្នកបងប្អូនតាមដាននៅថ្ងៃមុខនៅពេលអ្វីដែលខ្ញុំនិយាយចែកចាយគឺខ្ញុំបានបញ្ជាក់ថាមានមេរៀន365ដែលខ្ញុំចង់ចែកចាយសូមឲ្យមានការអត់ធ្មត់ហើយសូមឲ្យការស្វែងរករបស់ព្រះអង្គដែលបងប្អូនបានធ្វើហ្នឹងគឺថាតាមដានអ្វីដែលខ្ញុំនឹងចែកចាយនៅថ្ងៃមុខឥឡូវនេះខ្ញុំសូមនិយាយជាភាសាអង់គ្លេសHello, greetings to you all. This is my sermon number 4. And the title of the sermon is Jesus Knows Your Problems and Potential. The key word or key verse for this title is found in the book of Psalm, chapter 139, verse 4. Behold, O Lord, you know it all. You know it all. Meaning that God knows everything. He knows your problem. He knows your potential. As I said, Jesus is the living God and the Savior of sinners. But he is also omniscient. Omniscience meaning all-knowing. He knows it all. He knows everything. He knows about your predicaments, problems, and real potential. He is able to understand your heart's desires, to help you overcome your life difficulties, and to lead you to your destiny. It's so important to understand that. God is unlike us, who are limited in every imaginable way. We can't fully see what will happen the next day, or understand our difficulties, or know how to deal with them. Our limited knowledge about ourselves, our friends and family is what makes us human
Being human means we have very limited knowledge compared to God's knowledge. As such, we can never rely on ourselves to resolve all of our problems and know exactly what we need to do in order to get us to where we are destined to be. Self-reliance is a positive attitude, but only up to a point. It is best for us to rely on the one who knows our heart rates and pulses, our problems and potential. Tell me that I am wrong, and I will ask you if you can tell me about your future, how to deal with your terrible foes, and how your heart's good desire will be fulfilled. Can you tell me what will exactly happen to you the next hour or day? Not to mention years down the road. You may draw up good plans to guide your vision if you have any, or if you have one, but you know precious little about future events. You cannot predict the future. As a social scientist, as a political scientist, we like to make predictions. But social scientists, economists, political scientists make wrong predictions all the time. So even people with a lot of knowledge in this life cannot foresee the future. The same applies to you. You cannot see your future. You cannot predict what will happen to you the next few hours, not to mention, as I said, years down the road. So our knowledge of our lives, our future is extremely, extremely limited. And yet the Bible tells us that God is all-knowing. God is all-knowing. Do you know how many stars in the universe? I will tell you more later, but they cannot be counted. Even when we try to count them in the clearest sky every night, only God can count them all and knows each of their names. You don't even know the number of your hairs. If you are honest with me, you don't even know the number of your hairs. Though some people have more or less hairs than others, the average number of hairs on the head at one time is around 100,000. Scientists know this number by studying hair growth, but the exact number of hairs on everybody's head is only known to God. Jesus also knows what's on your mind and what's in your heart, even before you speak to your best friend or him. Before even you speak to him, he knows what is on your mind or in your heart. He doesn't need to listen to you in order to know what troubles you. From him, you just cannot hide. Neither can you keep your secrets from him. The book of Psalm, chapter 44, verse 21 says this: He knows the secrets of the hearts. He knows each of your situations, where you go or stay, when you rise up or sit down, whether you are deep in the valley of sadness or the darkest end of sorrow. He knows. He knows everything about you. He knows your situations, where you go or stay, when you rise up or sit down, whether you are in the deep valley of sadness or the darkest end of sorrow. He knows. When God says he knows the good plans he has for you, plans for welfare and not for calamity, to give you a future and a hope, he knows exactly what he says.
when to get your life journey off to a good start, and how to get you to your destiny step by step. But you must seek God first and let him reveal his plans from heaven. And then you must trust him to do great things on your behalf. When you have God, it is not you who take charge of your life. It is him who takes charge of your life. It is him who will do great things on your behalf. But your responsibility is to seek God first. Seek him first. Seek his kingdom first. And everything else he will look after. So this is what is so important about having hope in and faith and love in God and having a great future for your life, is not to seek other things first, but to seek him first. You may insist that he can do nothing about your life's predicaments, even if he knows all of them, or even if he knows about all of them. But I will, from now on, show you much more about the fact that not only is he alive today, the living God, the Savior of sinners, but he is also the miracle worker and the way maker. I will explain to you in future messages why, and explaining to you why God is also the miracle worker and the way maker. When something is impossible to you, everything is possible to him. When you run out of your way, when you don't know where to go, when you hit a dead end, when there is no way, God is the way maker. He makes ways for those who seek him first, and he makes ways for those who put their trust in him. You will be amazed in your life if you continue to listen to my messages and learn to seek him first, put him first, and then put your trust in him. Thank you, and God bless you.